សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ CGD Anime ថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីនៅថ្ងៃនេះផងដែរខ្ញុំមកលើកជាមួយនឹងខ្សែរឿង Anime តុងហោមួយដែលមានចំណងជើងជាភាសាខ្មែរថាកំណត់ត្រាស្វែងរកទេវតាហើយនេះក៏ជាលើកដំបូងរបស់ Admin ផងដែរអញ្ចឹងសង្ឃឹមថាគ្នាយើងនឹងអាចយកយល់ជាមួយនឹងការសម្រាយលើកដំបូងរបស់ Admin ចំពោះប្រភេទ Anime បែបនេះគឺ Admin អាចសម្រាយពីមុនមកទេអញ្ចឹងបើសិនជាតើខុសឆ្គងកន្លែងណាសូមខន្តីអធិស្ឋានពីអ្នករកគ្នាផងដែរប៉ុន្តែមុននឹងឈានចូលទៅកាន់ការសម្រាយនៃខ្សែរឿងរបស់ Admin ក៏សូមណែនាំជាមួយនឹង website មួយដែលមានឈ្មោះថាមើលដងហា .live នៅក្នុងនោះគឺមានរឿង anime តុងហោច្រើនខ្លាំងមែនទែនដែលបកប្រែជា subtitle ខ្មែរហើយនៅពេលខាងមុខនេះនឹងមានបញ្ចូលសំឡេងជាភាសាខ្មែរផងដែរអ្នកទាំងអស់គ្នាគឺអាចចូលទៅទស្សនាបានអញ្ចឹង admin ក៏ជាសមាជិកម្នាក់ដែលបញ្ចូលសំឡេងនៅក្នុងនោះផងដែរអញ្ចឹង admin នឹងធ្វើការដាក់ link នៅក្រោម description ក៏ដូចជានៅក្នុង comment ផងដែរអញ្ចឹងគ្នាយើងកុំភ្លេចចូលទៅបង្កើត account ម្នាក់មួយផងទៅឥឡូវនេះ free ប្រហែលភាគគ្នាយើងមើលអត់មានតន់កាត់លុយទេតែបើសិនជាគ្នាយើងចង់បាន VIP ទៅការបង់លុយតែបន្តិចទេគឺមើលបានទាំងអស់តែម្ដងគឺ AMCM តែម្ដងឥឡូវនេះឆ្លៀតពេលសម្រាប់សាច់រឿងឲ្យគ្នាយើងមើលផងនិងបញ្ចូលសម្លេងឲ្យគ្នាយើងមើលផងដែរឥឡូវនេះកុំឲ្យខានតែពេលវេលាយើងយូរយើងចូលរួមទស្សនានៃការសម្រាប់សាច់រឿងរបស់មានទាំងអស់គ្នាផ្ដើមនៃសាច់រឿងរបស់យើងឡើងក៏បានឃើញនៅបរិបទម្នាក់ដែលគាត់បាននិយាយថាអាសត្វមួយនេះពិតជាហ៊ានប្រហើនជាមួយនឹងគាត់ខ្លាំងមែនទែនដែលហ៊ានប្រឡែងនាគមកវិបហាជាមួយនឹងទុករបស់គាត់បែបនេះដល់ពេលនោះក៏ស្រាប់តែឃើញកូនប្រុសរបស់គាត់ម្នាក់ក៏បានហក់ចុះមកដែលគេបាននិយាយថាបើសិនជាសត្វនឹងមកម្ដងទៀតគេប្រកាសជាមិនឲ្យវាត្រឡប់ទៅវិញបានយ៉ាងងាយស្រួលនោះទេគេប្រកាសជាចាត់ការវាទៅជាមិនខាននោះឡើយដល់ពេលនោះក៏ស្រាប់តែបរិយាកាសក៏បានប្រែប្រួលយើងក៏បានឃើញថាមានសាកសពជាច្រើនដែលបានអណ្ដែតនៅលើមហាសមុទ្រមួយនេះជាពិសេសសមុទ្រចាប់ផ្ដើមប្រែពណ៌ទៅជាពណ៌ឈាមទៅហើយដោយសារតែមានមនុស្សស្លាប់ច្រើនខ្លាំងពេកដល់ពេលនោះក៏ស្រាប់តែមានសត្វនាគមួយក្បាលបានហោះមកក្បែរទូករបស់ពួកគេដល់ពេលនោះក៏ស្រាប់តែនាគមួយក្បាលនឹងគឺបានបើកការវាបហាទៅកាន់ពួកគេភ្លាមៗតែម្ដងហើយនាគមួយក្បាលនឹងក៏បានព្រុសតកកជាច្រើនមកកាន់ពួកគេដែលបណ្ដាលឲ្យមនុស្សជាច្រើនដែលនៅលើទូកនោះគឺស្លាប់នឹងរងរបួសច្រើនអ្នកខ្លាំងមែនទែនហើយបរិបអ្នកនោះដែលជាឪពុករបស់ក្មេងប្រុសនោះក៏បាននិយាយថាផ្ទុយទៅវិញសត្វនាគមួយក្បាលនេះគឺវាមានឈ្មោះថានាគខៀវទៅវិញនោះទេគឺជាប្រភេទសត្វវេទមន្តម្យ៉ាងដែលសាហាវខ្លាំងមែនទែននៅពេលនោះកូនប្រុសរបស់គាត់ក៏បាននិយាយថាតើនេះមិនមែនជាសត្វវេទមន្ត្រត្រកូលទឹកទេឬហើយគាត់ក៏បានបន្តនិយាយទៀតថាហេតុអ្វីបានជាសត្វនាគមួយក្បាលនេះអាចលេចនៅក្នុងទីក្រុងសឺនរបស់ពួកគេបានបែបនេះហើយគេនឹងរៀបទៅវិបហាជាមួយនឹងសត្វនាគមួយក្បាលនឹងទៅហើយក៏ត្រូវឪពុករបស់គេបានហាមឃាត់ទៅកាន់គេដោយឪពុករបស់គេគឺបាននិយាយថាកូនមិនអាចយកឈ្នះទៅកាន់សត្វវេទមន្ត្រមួយក្បាលនេះបានទេដោយសារតែសត្វវេទមន្ត្រមួយក្បាលនេះគឺវាមានធម៌ពលខ្លាំងណាស់ដូច្នេះកូនគឺមិនមែនជាដៃគូរបស់វាឡើយទុកឲ្យឪពុកគឺជាអ្នកទៅសម្លាប់វាវិញម្ដងបន្ទាប់ពីនិយាយចប់គាត់ក៏បានបើកការវិបហាទៅកាន់នាគមួយក្បាលនឹងតែម្ដងពេលដែលគាត់លោតទៅវិបហាជាមួយនឹងអាសត្វនាគមួយក្បាលនោះក៏បានស្រែកចេះវាបណ្ដាថាអាសត្វនាគចង្រៃហ៊ានវិបហាទីក្រុងសឺនរបស់យើងផងចាំមើលថាយើងនឹងប្រដៅឯយ៉ាងម៉េចបន្ទាប់ពីការវិបហាជាមួយនឹងសត្វនាគនឹងអស់មួយសន្ទុះក្រោយមកដែលកំពុងតែពេលប្រយុទ្ធនោះក៏បាននិយាយបណ្ដាថាអាសត្វនេះឯងនេះយើងតែងតែយកយល់ទៅឯងជានិច្ចប៉ុន្តែឯងបែរជាមកវិបហាក្នុងទីក្រុងសឺនរបស់យើងរហូតចាំមើលថាយើងថ្ងៃនេះយើងនឹងសម្លាប់ឯងដោយរបៀបណាដែរនៅពេលនោះឱកាសរបស់គាត់ក៏បានមកដល់ក៏បានយោដារបស់គាត់ចាក់ទៅកាន់នាគមួយក្បាលនោះប៉ុន្តែនៅពេលដែលគាត់ចាក់ទៅកាន់ក្បាលនាគមួយក្បាលនោះហើយវាក៏ស្រាប់តែធ្វើឲ្យគាត់នោះប៉ើងខ្ទាតចេញតែម្ដងដែលត្រូវបានវិបហាដោយសត្វនាគមួយក្បាលនឹងវិញគឺវាបាន counter ទៅលើគាត់វិញនឹងឯងដែលធ្វើឲ្យគាត់គឺមានការរងរបួសយ៉ាងច្រើនខ្លាំងមែនទែនព្រមទាំងហូរឈាមតាមទៀតផងនៅពេលនោះក៏បាននិយាយថាឯងដូចជាហួសហេតុពេកហើយនៅពេលនោះក៏ស្រាប់តែឈាមមួយដំណក់របស់គាត់បានធ្លាក់ទៅលើផ្ទាំងថ្មមួយនោះក៏ស្រាប់តែបង្កើតជាបាតុភូតមួយចម្លែកដែលធ្វើឲ្យគាត់មានធម៌ពលខ្លាំងមែនទែនហើយក៏បានស្រែកឡើងថាក្បាច់រំពាត់1000ម៉ឺនហើយក៏បានបញ្ចេញជាមួយនឹងវល្លិឈើជាច្រើនដែលធ្វើការវិបហាទៅកាន់សត្វនាគមួយក្បាលនោះហើយក៏បានប្រើប្រាស់នៅធម៌ពលគាត់ជាច្រើនដើម្បីទៅរំពាត់ចាប់ជាប់ជាមួយនឹងសត្វនាគមួយក្បាលនោះផងដែរដែលគាត់ក៏បាននិយាយថាសត្វចង្រៃឆាប់ចុះមកក្រោមភ្លាមមកហើយក៏បានបន្តនិយាយទៀតថាថ្ងៃនេះឯងមិនអាចរត់ណារួចបាននោះទេយើងត្រូវតែសម្លាប់អាសត្វនេះឯងមួយក្បាលនេះចោលឲ្យតតែបានប៉ុន្តែចៃដន្យអីសត្វនេះមួយក្បាលនោះគឺអាចបំបីជាមួយនឹងការរំពាត់របស់គាត់បានទៅវិញដែលធ្វើឲ្យគាត់កាន់តែមានរបួសកាន់តែធ្ងន់ជាងនេះទៅទៀតហើយកូនប្រុសរបស់គាត់ក៏បានស្រែកហៅឪពុកផងដែរដោយសារតែគាត់បារម្ភអំពីឪពុករបស់គាត់នឹងឯងដែលគាត់មិនអាចទ្រាំឈរមើលដែលឃើញឪពុករបស់គាត់ត្រូវរបួសបែបនេះបាននោះទេគាត់ក៏ចាប់ផ្ដើមយាកំបិតរបស់គាត់ក៏ដូចជាប្រើប្រាស់នៅកម្លាំងធម្មពលវេទមន្តគាត់ទាំងប្រមាណហ្នឹងគឺប្រមូលចូលក្នុងនឹងអស់ហើយគាត់ក៏បានយាមួយទំហឹងមនុស្សចាស់គប់ទៅកាន់អាសត្វនាគមួយក្បាលហ្នឹងហើយដារបស់គាត់ដែលបានគប់ទៅនឹងគឺមានលឿនខ្លាំងមែនទែនគាត់ចំមកជាមួយនឹងអាសត្វនាគនឹងមិនតែម្ដងដែលធ្វើឲ្យវាគឺប្រកាច់ប្រកិនឡើងពេញមេឃនឹងឯងជាពិសេសនៅពេលនេះវាបានខ្វាក់ភ្នែកមួយចំហៀងមកទៅហើយដោយសារតែស្នាដៃរបស់ក្មេងប្រុសរបស់យើងនឹងឯងមួយកំបិតគឺខ្វាក់ភ្នែកតែម្ដងនៅពេលនេះដែលធ្វើឲ្យសត្វនេះមិននឹងគឺវាមើលអីអត់សូវឃើញនោះទេគឺព្រានឹងឯង
ដោយសារតែវារងរបួសភ្នែកវាតែធ្វើឲ្យវាគឺមានការខឹងសម្បាជាមួយនឹងក្មេងប្រុសម្នាក់នឹងខ្លាំងមែនទែនវាក៏ចាប់ផ្ដើមបើកការវាប្រហារដោយមិនរើសមុខតែម្ដងនរណាក៏វាសម្លាប់ដែរគឺវាបាញ់យកតែម្ដងបើទោះបីជាបាញ់មិនត្រូវក៏វាត្រូវតែបាញ់ដែរនិយាយទៅគ្នាគេហៅថាកំរោចចូលហើយដោយសារតែធម្មពលតកទាំងអស់នេះស្ទើរតែសម្លាប់ទៅកាន់ក្មេងប្រុសម្នាក់នោះទៅហើយនៅក្នុងវិនាទីចុងក្រោយឪពុករបស់គេក៏បានស្ទុះមកយ៉ាងលឿនហើយក៏បាននិយាយថាអាសត្វនាយចង្រៃយើងមិនអាចឲ្យឯងរស់នៅបានទៀតទេយើងត្រូវតែសម្លាប់ឯងចោលឲ្យទាល់តែបានហើយនៅពេលនោះក៏គាត់ចាប់ផ្ដើមប្រមូលជាមួយនឹងធម្មពលរន្ទះរបស់គាត់ចូលទៅក្នុងដៃរបស់គាត់ទាំងអស់ទោះបីជាគាត់សល់កម្លាំងតិចតួចក៏ដោយហើយគាត់ក៏ចាប់ផ្ដើមប្រើនៅកម្លាំងដៃរបស់គាត់សង្កត់ដាវឲ្យខ្លាំងរួចបញ្ចេញនៅធម្មពលរបស់គាត់កាត់ក្បាលរបស់សត្វនាយមួយនឹងក្រវាតែមួយដាវនោះទេដែលធ្វើឲ្យករបស់សត្វនាយមួយនឹងគឺដាច់ប៉តតែម្ដងធ្វើឲ្យសារសពរបស់សត្វនាយមួយក្បាលនឹងធ្លាក់ចូលទៅក្នុងទឹកបាត់ទៅបន្ទាប់ពីសម្លាប់សត្វនាយមួយក្បាលនឹងហើយលោកពូម្នាក់ក៏បានរត់មកសួរលោកអូម្នាក់នឹងថាតើនៅពេលនេះគឺគួរឲ្យសង្ស័យអ្វីដែរទេហើយគាត់ក៏បាននិយាយថានេះគឺប្រកាសខ្លាំងណាស់គឺជាស្នាដៃរបស់ត្រកូលទឹកនឹងឯងដែលគេបានយកលេសនាគទាំងអស់នេះមកធ្វើការច្បាំងជាមួយនឹងគេដែលជាលេសដើម្បីធ្វើសង្គ្រាមជាមួយនឹងគ្នានឹងឯងវាមិនខុសអីពីការធ្វើសង្គ្រាមដល់ប្រយោជន៍នោះទេនៅពេលនោះកូនប្រុសរបស់គាត់ក៏បាននិយាយថាប្រសិនបើអាទិទេពនៅវិញពួកគេប្រកាសជាមិនហ៊ាននោះទេប៉ុន្តែពេលនេះមិនដឹងថាអាទិទេពរបស់យើងគឺទៅដល់ណានោះទេគឺបាត់ដំណឹងសូន្យឈឹងតែម្ដងនេះហើយគឺជាហេតុដែលធ្វើឲ្យត្រកូលទឹកគឺមានភាពក្អេងក្អាងក៏ដូចជាហ៊ានបំពេញមកលើពួកគេនឹងឯងហើយឪពុករបស់គាត់ក៏បាននិយាយថានៅពេលនេះមិនដឹងថាអាទិទេពទៅដល់ណានោះទេបែរជាបាត់ដំណឹងសូន្យឈឹងបែបនេះមើលទៅពួកគេត្រូវប្រឈមមុខជាមួយនឹងត្រកូលទឹកដោយខ្លួនឯងហើយគឺមិនអាចពឹងពាក់ទៅលើអាទិទេpomម្ដងទៀតបាននោះទេហើយគាត់បាននិយាយទាំងអស់សង្ឃឹមទៅហើយនេះគ្រាន់តែជាការចាប់ផ្ដើមសាច់រឿងនៃកំណត់ត្រាស្វែងរកទេវតាតែប៉ុណ្ណោះបន្ទាប់មកសាច់រឿងក៏បានបង្ហាញបន្តទៀតថាតំបន់តាហួងមាន5ត្រកូលនិង480ក្រុងរាប់សិបឆ្នាំមកនេះបានធ្វើសង្គ្រាមជាមួយនឹងគ្នាអស់ជាច្រើនរាប់សិបឆ្នាំដែលធ្វើឲ្យប្រជារាស្ត្រនៅទីនោះរងទុក្ខវេទនាយ៉ាងខ្លាំងដោយសារតែសង្គ្រាមរបស់ពួកគេនឹងឯងក្រោយមកទៀតក៏មានបរិមម្នាក់ដែលមានឈ្មោះថាសឺនុនគេបានប្រើអំណាចក៏ដូចជាគុណធម៌របស់គេចូលទៅបង្ក្រាបទូទាំង8ទិសទាំងអស់នោះដែលធ្វើឲ្យសង្គ្រាមនៅទីនោះមានការស្ងប់សុខក៏ដូចជាបង្រួបបង្រួមឡើងវិញបន្ទាប់ពីបរិមម្នាក់ដែលមានឈ្មោះថាសឺនុនបានបញ្ចប់សង្គ្រាមនៅទីនោះហើយដែលធ្វើឲ្យប្រជារាស្ត្រទីនោះគឺមានការគោរពក៏ដូចជាស្រឡាញ់ទៅកាន់គេខ្លាំងមែនទែនក៏បានតាំងនាមគាត់គឺជាអធិរាជទេពតែម្ដងមិនតែប៉ុណ្ណោះគាត់ក៏បានធ្វើឲ្យនគរផ្សេងៗទៀតគឺបានរួបរวมគ្នាក៏ដូចជាបានចោះចូលជាមួយនឹងគាត់ផងដែរដើម្បីទទួលបានជាមួយនឹងសន្តិភាពប៉ុន្តែរយៈពេល50ឆ្នាំក្រោយមកទ្រង់ក៏បានធ្វើការយាងចេញអំពីនគរអធិរាជទេពមួយនេះបាត់ទៅដែលចាប់តាំងពីពេលនោះមកគឺគ្មានអ្នកណាដឹងទេថាតើទ្រង់នៅទីណាឲ្យពិតប្រាកដនោះទេបន្ទាប់មកសាច់រឿងក៏បានបង្ហាញពីភ្នំមួយកន្លែងមើលទៅទីនោះគឺទិដ្ឋភាពស្អាតខ្លាំងមែនទែនហើយយើងក៏បានលើសម្ដីរបស់បុរសចំណាស់ម្នាក់ដែលគាត់បាននិយាយថាផ្កាថៃសាននៅឆ្នាំនេះគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនជាងឆ្នាំមុនទៅទៀតហើយយើងក៏បានឃើញថាលោកតាចាស់ម្នាក់នឹងគឺបានក្អកខ្លាំងមែនទែនហាក់បីដូចជាគាត់កំពុងតែមានជំងឺផងដែរប៉ុន្តែគាត់ក៏បានចាក់ជុចជីបចររបស់គាត់ក៏ដូចជាតាំងសមាធិដើម្បីបង្រួបបង្រួមកម្លាំងឈីរបស់គាត់បន្ទាប់មកគាត់ក៏បាននិយាយបន្តទៀតថារយៈពេល200ឆ្នាំហើយដែលគាត់មិនបានត្រឡប់ទៅភ្នំជីហាវិញមើលទៅគាត់ពិតជានឹកទៅកាន់ភ្នំជីហាខ្លាំងមែនទែននៅពេលនោះក៏ស្រាប់តែឮសំឡេងក្មេងប្រុសម្នាក់នៅខាងភ្នំម្ខាងទៀតក៏បានស្រែកថាពួកឯងកុំដេញគាត់ទៀតអីគាត់គ្រាន់តែចង់បានមន់នេះយកទៅធ្វើអាហារពេលល្ងាចរបស់គាត់តែប៉ុណ្ណោះឯងហេតុអីបានជាពួកឯងដេញគាត់ខ្លាំងម្ល៉េះដេញអីក៏ដេញយ៉ាងហ្នឹងតើពួកឯងក៏ឃ្លានស៊ីមន់នឹងខ្លាំងម្ល៉េះហើយគាត់ក៏នៅតែបន្តរត់គេចអំពីពួកសត្វចម្លែកទាំងអស់នឹងផងដែរអេមីនគឺពិតជាដឹងមែនថាហៅសត្វស្អីនោះទេគ្នាយើងហើយមិនតន់ដឹងឈ្មោះទេហើយណាមួយទៅតែចាប់ដើមសម្រាប់រឿងទាំងហោនេះអញ្ចឹងហើយមិនសូវដឹងទេគ្នាយើងអាចជាស្រ័យបើសិនជាហៅទៅខុសអញ្ចឹងសូមអេមីនហៅថាសត្វចម្លែកសិនហើយចាំក្រោយៗទៀតបើមានកំហុសខុសឆ្គងគ្នាយើងប្រាប់អេមីនមកអេមីននឹងព្យាយាមកែតម្រូវឡើងវិញនៅពេលនោះគេក៏បានព្យាយាមរត់តែប៉ុន្តែក៏រត់ទៅដល់ផ្លូវតលគេគ្មានជំរឿននោះទេក៏ហក់ពីលើភ្នំយកតែម្ដងគឺសង្ហាយកទៅមែនតែនដូចជាអេមីនយ៉ាងអញ្ចឹងក៏ដូចជាមន់គឺរបស់យើងនឹងឯងប៉ុន្តែគាត់ក៏បានស្រែកប្រាប់ថាមន់របស់ខ្ញុំអាហារពេលល្ងាចរបស់ខ្ញុំមិនទាន់បានញ៉ាំនោះទេមន់កោកមួយនឹងក៏បានហើរទៅបាត់ទៀតពិតជាសោយខ្លាំងមែនទែនប៉ុន្តែពួកសត្វចម្លែកទាំងអស់នោះក៏បានរត់មកដល់ផ្លូវតនេះផងដែរប៉ុន្តែដោយសារតែល្បឿនរបស់ពួកវាគឺលឿនខ្លាំងពេកក៏បានធ្វើឲ្យបុកគ្នាឯងនឹងគឺធ្លាក់ជ្រោះទាំងអស់គ្នាតែម្ដងដោយក្មេងប្រុសរបស់យើងក៏បាននិយាយថាគេបាននិយាយឲ្យថាកុំឲ្យដេញគេលទ្ធផលចុងក្រោយគឺវាបែបនឹងឯងសមមកពួកឯងហើយអូខេនៅឯគ្នាយើងនៅក្នុងអេពីសូតទី1នេះគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនទែនសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់ហើយខ្ញុំសម្រាប់រយៈពេលខ្លីនេះដោយសារតែខ្ញុំគ្រាន់តែចង់តែដែរទេគ្នាយើងថែមគ្នាយើងក៏នៅគ្រប់ត្រូល
ខ្ញុំបន្តទៀតអត់បើសិនជាខ្ញុំផ្លាស់ប្ដូរពីសម្រាប់ anime ជប៉ុនមកសម្រាប់ជាប្រភេទ anime ទង្ហោវិញនេះគ្រាន់តែជាការតេស្តរបស់ខ្ញុំទេគ្នាយើងអញ្ចឹងហើយបានជាវីដេអូរៀងខ្លីគឺខ្ញុំសម្រាប់មិនសូវបានវៃនោះទេប៉ុន្តែបើសិនជាខ្ញុំឃើញថាអ្នករាល់គ្នានៅតែបន្តគ្រប់គ្រងខ្ញុំបន្តទៀតខ្ញុំនៅតែបន្តសម្រាប់សាច់រឿងនេះហើយនឹងសម្រាប់ឲ្យពេញសាច់រឿងរបស់គេតែម្ដងគ្រាន់តែថារយៈពេលសម្រាប់រឿងរបស់ខ្ញុំគឺត្រូវការពេលវេលាអញ្ចឹងហើយវីដេអូរបស់ខ្ញុំក៏មិនអាចចេញរាល់ថ្ងៃដែរគ្នាយើងអញ្ចឹងហើយខ្ញុំអាចនឹង3ថ្ងៃចេញម្ដងទៅ4ថ្ងៃចេញម្ដងអីនឹងឯងគឺរយៈពេលរៀងយូរគឺដូចជាគ្នាយើងបានដឹងអញ្ចឹងថាការសម្រាប់សាច់រឿងនីមួយៗគឺត្រូវការចំណាយពេលកាត់យូរខ្លាំងមែនទែនតម្រុំតែបាន5នាទី6នាទីហ្នឹងគឺយូរខ្លាំងណាស់គ្នាយើងអញ្ចឹងសង្ឃឹមថាគ្នាយើងនឹងយោគយល់អធិស្ឋានដល់ខ្ញុំផងដែរអូខេខ្ញុំមានតែប៉ុណ្្នឹងនោះទេកុំឲ្យវីដេអូរបស់យើងវែងខ្លាំងពេកយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតកុំភ្លេច comment សុំពាក្យតពី admin ម្នាក់មួយផងទៅ admin នឹងបញ្ចេញពាក្យតឲ្យគ្នាយើងមើលបន្តទៀតហើយ admin ក៏សូមបញ្ជាក់ប្រាប់អ្នករាល់គ្នាផងដែរថាវីដេអូរបស់ខ្ញុំផលិតឡើងនេះគឺគ្រាន់តែចង់ឲ្យគ្នាយើងមើលដើម្បីកម្សាន្តអារម្មណ៍តែប៉ុណ្ណោះឯងគឺមិនចាំបាច់ផ្ដោតអារម្មណ៍ទៅលើសាច់រឿងពេញនោះទេគ្នាយើងខ្ញុំណែនាំឲ្យគ្នាយើងទៅមើលនៅក្នុង website មើលដងហើយដែលខ្ញុំបាននិយាយពីក្បាលវីដេអូហ្នឹងទៅគឺគ្នាយើងនឹងដឹងសាច់រឿងទាំងអស់តែម្ដងនោះហើយគឺជាការលម្អិតនៃសាច់រឿងពិតប្រាកដចំណែកឯខ្ញុំនេះគ្រាន់តែសម្រាប់ជាឲ្យគ្នាយើងមើលហើយធូរអារម្មណ៍នៅពេលដែលអ្នកនរគ្នាមកពីធ្វើការហត់តែប៉ុណ្្នឹងឯងអូខេពីខ្ញុំបាន CGD Anime មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ